Ông quỳ chỗ. Ông dùng đẹp cảm to cái tầm là ca này đẹp xin sạm là ca. Này bắt đầu được ca chung từ thật nhà rồi ông ăn chết. Làm bầy làm bầy cảm to ca tăng xâm luôn này đào chụp vua. Xạ xây. Thank you, Mr. President. Sum ok kun luk prathean. The witnesses Good afternoon, Mr. Witness. You can hear me now. Sum chamrieb sua luk saksay luk sdap khnyom luy te. The interrogation. Mon ni jeung ban nige ampi ka sua chamlai von vet. Let me ask you, did ale ni khnyom chang sua luk montech ta nuon chia the progress of the interrogation of von vet ban tam dan ka vivot teu nei ka sua chamlai von vet da te. Chumpuh nea to da mien thana kpung kpuh doi von vet chung e ta luk cham bach trai ai mien ka anabat yul prom ruko mien ka banh chia pi thana lue da rute te nau pe da prae te run kam nu. Akun. ការសួរចម្លើយបងប្អូនពូនួនតាមដានធម្មតាមិនដូចជាបងខៀវនៅពេលដែលខ្ញុំសួរចម្លើយក៏ធួនទេក៏គ្នាក៏តាមដានធម្មតាឯចំណែកការធ្វើទីរនកម្មគាត់មិនអើពើប្រមាណទេក្នុងរឿងជាមួយបងប្អូនតាំងពីពេលដែលខ្ញុំទៅជួបគាត់ đuổi khâm dễ hỡi bồng vốn gần pram gần tham rơi bồng pol bị bán mắt mà mình đã đầy quịch khương khâm miên cầm mà co bỏ mát pram mơ được pram sàn khâm mình cho bạc đi nâng đáy gót mơ lơ mơ krom kích cu kín nít bạn bên nọ bông nón trời thà vùng bên đập bia thì à vùng miền kia miền anh à phạm mưa nhẹ cam mà con nó chúng nón phạm mưa nhẹ cam mà con nó mà bên miền đập bông con mình anh thì vì miền kia miền anh đôi chân này bông pol cần mình tự vui thì cần trăng gì trăng hai cọc không chập làm xuôi chậm lại từ đời trong mình chấp không thật giống mình mang được này sấy vì sợ co cái phạt nó đại bồng quân sợi đặt nó thả chim mê con nó cứ mình xem ảnh thả đòn vật năng nên không con này chim mê vật năng đi ở thả bồng quân cả tam đàn chóp đôi cho bồng khiếu tam đàn con không còn này bồng khuôn ọt đi I'm going to ask you, try to ask you very precise questions to try to finish in the half hour. If you need to elaborate, please let us know. In the OCIJ statement, you include three, zero, six, Khmer, zero, zero, one, seven, six, two, seven, English, one, seven, seven, six, two, French, zero, one, seven, again, this is E3/106. In regards to the interrogation of Born Vet, quote, one must not forget that Nguyen Chia was following this closely, but that he needed a full confession. I specified it, although I respected Son Sen and Born Vet, I fear Nguyen Chia.
And in your OCIJ statement E3-5771, Khmer 00853-5491, English 00185-5211, English 00185-5501, Pram Roy, Pram Roy, Barang 01, 0001, 8501, Pram Roy, Barang 01, 0001, 8501, You talked about ហើយគាត់គឺជាអ្នកសម្រេចទៅលើការធ្វើទរណកម្មតែចំពោះអ្នកទស្សនខាន់ដូចជាយ៉ាសុនសែនបានបញ្ជាឲ្យខ្ញុំហើយគាត់គឺជាអ្នកសម្រេចទៅលើការធ្វើទរណកម្មឬក៏អត់តើអ្វីដែលខ្ញុំអានឲ្យលោកស្ដាប់នោះថាលោកមិនឃើញដល់ទេសម្រាប់មនុស្សដូចជាវ៉នវេតជាដើមហ្នឹងគឺលោកចាំបាច់ត្រូវទទួលបានការយល់ព្រមពីនួនជាដើម្បីធ្វើទរណកម្មឬក៏ត្រូវការយល់ព្រមពីគណៈអចិន្ត្រៃយ៍ជាដើមហ្នឹងតើលោកនឹកឃើញទេ ខ្ញុំ ជូន ជា ការ ប្រៀបធៀប មិញ នេះ តាម ពិត គឺ ស្ថិត នៅ ក្នុង ក្របខ័ណ្ឌ ដែល ខ្ញុំ ឆ្លើយ នៅ ក្នុង ឯកសារ កន្លង មក នឹង ហើយ ប៉ុន្តែ បើ ករណី បង ខៀវ ករណី បង សំ សេន ចំពោះ ការ សួរ ចម្លើយ យ៉ា ចំពោះ ការ សួរ ចម្លើយ កុយ ធួន ចំពោះ ការ សួរ ចម្លើយ ទុំ គាត់ ចូល រួម មក còn này nó tam tụ sập ở thời chết ở thời chót đời lái ca su chậm lại tung bờ tam không chấm quật mọc tiếc nhom vẫn chỉ mọc tiếc nhom hai cặp tơ xây một khay muôi cặp tơ xây một muôi đã ở bằng tung xa là hiệp tư mới đó rất cái tệ ở không hai cái mắt mất tung à tung em cắt đi rồi cho nó quật thế chỉ tơ xây một một nhom tham mật đối pháp mơ bởi tung cái xa rập hiếp à nâng dưỡng kết cú tạm nông được chứ này cậu chôn rùm nông có rằng này nó chụp chỉ phải xác coi thuần xong xin cậu đừng cho xa mềm tên được chứ này rừng xua chậm lại coi thuần ấy nó cậu đằng thật không ảnh thơ tiêu đồng cảm hai xua chậm lại nì trong cái mà phát máu không xua ảnh chanh mất bọn của mình chanh ơ mất chỉ bị xe mất bọn mất bọn của xua mình chanh khi muốn đánh đạo tùy về nâng máu quật này bọn bọn xong xến cật chọc tạm đàn chọc à ai chùm này coi thốn ơ này bọn bọn vốn chấm từ đây cá chung phụ nguồn chấm từ đây cá chung phụ nguồn hô hai chẳng cả là bàn bệ buôn sẵn lắc không thể đi cà mà đòn cả hai từ bị bệnh ấy cả hai từ đòi cho mình chóp ban xong một đường mũi bình lên kiểm chun được còn đôi khi này hai đường ca thuê từ đơn cam chấm bò bông vốn không đôi khi mình chấm ta cần cho là ít lúc ấy một không xong phải mũi là ít thì tam bít bông vốn bèn khắc bông vốn bèn khắc còn lúc là ăn nó là to là chiu không ăn xong lại đại đội rừng chập một con mà nãy chúng mình cả vần hay cả đạt đó tới cái này nó không tao thì sơn sền cả ta ở prap cả đạt mới thà hôn nếm để cái chập tới nó bị chay sao phải ăn hai là cái tới như bên hai ở trong vô dứt vị thì nó sẽ prà không ta dứt vị thì nó sạp hai không ăn thử tính tiết bằng khiếu này nó mà tiền thà bằng nôn là cật prap ở thử chăng không tôi cho rõ à lấy tôi là thử rồi dứt vị thì nó dừng cho chậm lại ăn ban đi phô cái nung được chưa này bằng nôn bề khác cật cho chữ và lúc chữ là ăn mềm tiền mình tốt áo so mà phải mũi kì miền như tôi bị thi bọc kì được chưa này bề khác cật cho chữ mà ăn bây giờ chẳng có bắn nó bề khác cật bắn đau tam thầm đá được còn này bằng vốn chẳng cật bắn đau tam thầm đá được chưa này khi mình chăm thả
ការដែលធ្វើទរណកម្មបងប្អូនគឺគាត់សម្រេចទេគឺសំ21សម្រេចThank you, Mr. Witness. Let me turn to a few questions about Khoi Thun's interrogation that you talked about. Mr. President, with your leave, I'd like to provide to the witness a couple of annotations that appear in Khoi Thun's confession, E3/1604, and also a photograph of And if we can show these on the screen. The first page, if you could look at the first page, Mr. Witness, and for the record, this is an annotation that appears on Khmer page 00006159, English 00769831. A French 00766795. There's handwriting. That's the next one. Good note, Bantop. We have the one on. 6159. There's annotation up in the very left-hand corner. ពណ៌លឿងដើម្បីបង្ហាញហើយចំណានេះបានសរសេរដោយតទៅនេះមិនទាប់ពីយើងបានបានខួងយកមកចំទៀងទើបយើងទទួលបានចម្លើយនេះដូច្នេះខ្ញុំចង់នឹងថាតើអ្នកណាជាអ្នកសរសេរឬក៏អ្នកណាជាអ្នកចារទៅលើចំណាមួយនេះអរគុណចំណានេះជាចំណាបុកឃីវបងសុនសេនAnd what exactly was done to Khoi Thun here to make him confess? តើគេថាវាឆ្លោយពេលយើងចុះមកខាងហ្នឹងតើវាមានន័យយ៉ាងម៉េចដែរចម្លើយលើកទីប្រមាណរបស់បងខួននេះខ្ញុំឬបងសំសេនទូរស័ព្ទមកប្រាប់ខ្ញុំថាមិនដូចអាខួនវារៀងដាក់វាយកម្លាំងយើងណាចម្លើយវាណាខ្ញុំអត់មិនតបទេនេះមិនអាចមើលមើលឲ្យវាមាននិយាយស្រួលរៀងដាក់កម្លាំងយើងដូច្នេះខ្ញុំក៏ទៅប្រាប់បងខួនឲ្យទៅសេម្ដងទៀតឲ្យស្រួលដូច្នេះហើយបានជាខ្ញុំគិតថាចម្លើយនេះពេលនេះចំណានេះវាតកតងនឹងការដែលបងខួនប៉ុន្តែបងខៀវទូរស័ព្ទមកខ្ញុំប្រាប់អំពីបញ្ហានេះវាឆ្លើយពេលយើងចោះខាងចោះនឹងគឺទម្លាក់ចោលជំរុះចោលអាចចម្លើយដែលវាឆ្លើយដាក់កម្លាំងយើងIf you could look at the next page from what I provided to you, there is a fairly lengthy annotation that appears in the left-hand margin. This annotation is dated 8th March 1977, for the record this is Khmer page 00066757, English 00773308, a French 00965892. And if we could show that on the screen, I want to ask you about the first
a paragraph of this annotation which reads as follows. After the guards handcuffed him, Duch still tried to write the story further. He asked us to take off the handcuffs, saying that 3 days in handcuffs is enough. He will write everything about Comrade Nim and Brother Pim's story. I decided not to let him write anymore and handcuffed him for 10 to 15 days because in the past he had fabricated stories to attack the party's forces. After 10 to 15 days, I will decide to take off the handcuffs. But if he still keeps writing more nonsense things, I will handcuff him again. រឿងអបយ៉ោយើងនឹងនៅតែបន្តដាក់ខ្នោះដៃដដែលសូមចាប់ការដោះស្រាយខ្ញុំចង់សួរថាតើអ្នកណាជាអ្នកសរសេរចំណាមួយនេះលោកសរសេរអរគុណចំណាមួយនេះតាមការដឹងជាហោហែមកពីរឿងបងសុនសេនកថាអាខុនវាឆ្លៃដាក់កម្លាំងយើងមិត្តប្រយ័ត្នដូច្នេះ ចំណានេះនៅលើឯកសារកុយធួននេះមុនថ្ងៃបរិឆេទដែលគាត់សេថាវាឆ្លើយពេលយើងចោះមកខាងដូច្នេះចំណានេះវាមុនអាចំណានដែលលោកពរិយអញ្ញាអានមិញដូច្នេះរឿងនេះវាតកតងនឹងរឿងដែលគាត់ស្ដីឲ្យខំតាមទូរស័ព្ទមកគាត់ឲ្យខ្ញុំទៅសេមកខាងទៀត If I can interrupt you, is this your handwriting or is this Sun's handwriting? I saw something. And the reference to Khoi Thun having in the past fabricated stories to attack the Khmer's forces, what did that refer to? អរគុណខ្ញុំបានរៀបការជូនអង្គប្រជុំជាច្រើនលើកច្រើនគ្នាហើយចម្លើយសារភាពរបស់កុយធួនខ្ញុំអត់បានមើលទេអត់បានអានទាំងអស់ព្រោះខ្ញុំគិតថាខ្ញុំដឹងរឿងរ៉ាវមិនច្បាស់ទេមិនល្អិតដល់កុយធួនទេដូច្នេះបើសិនជាយកមកអានក៏មិនដឹងគេចាប់ចំណុចខ្សោយគេយ៉ាងម៉េច ដូច្នេះគាត់ឆ្លៃដាក់ណាស្អីណាខ្ញុំអត់យល់ឮតែមេទូរស័ព្ទមកអញ្ចឹងថាអីឆ្លៃដាក់ណាស្អីណាអានឹងវាជាបញ្ហាមួយដែលយើងត្រូវធ្វើការតទៅទៀតទាំងណៃនំបងបងខួនទៅប្រាប់បងអាខាងលើមិនសុខចិត្តទេណាបងឯងឆ្លៃដាក់កម្លាំងបដិវត្តន៍ឥឡូវទៅសេមកដល់ទៀតទៅដូច្នេះ លោកមកដល់ថ្ងៃនេះចម្លៃកុយធួនអត់ខ្ញុំអត់ដែលបានអានទេឲ្យយកចិត្តទុកដាក់ទេហើយខ្ញុំចាំតែមួយម៉ាត់កុយធួនគាត់និយាយអំពីការដែលប៉ះឲ្យគាត់កំតិចយងយងនោះអតីតលេខាភូមិភិយឧត្តរមុនគាត់ខ្ញុំចាំតែមួយរឿងហ្នឹងឯងដែលគាត់និយាយ ឯបានខ្ញុំចេះតែឆ្ងល់កុយធួនក៏ដឹងដែររបៀបរបបធ្វើការងារនៅក្នុងបកកុម្មុយនីកម្ពុជាថាឆ្លើយក៏ស្លាប់មិនឆ្លើយក៏ស្លាប់មិនក៏កាត់ឆ្លើយស្រួលម៉េះហើយខ្ញុំអត់ហ៊ានធ្វើទៅនឹងកម្មផងដូចខ្ញុំនិយាយអញ្ចឹងខ្ញុំគ្រាន់តែចេះវាយតម្លៃខ្លួនឯងទៀតជាងគាត់យ៉ាងម៉េចខ្ពស់ជាងគាត់យ៉ាងម៉េចហើយឲ្យគាត់ទៅសេប្រសុំនោមពោះរបស់គាត់ទៅសេទៅប៉ុលពតខ្ញុំតាំងខ្លួនជានេតសា រហូតដល់ថ្ងៃនេះខ្ញុំរស់តែយល់ចិត្តសាស្ត្រគាត់ធួនអត់ទាន់ច្បាស់ទេខ្ញុំពីក្រោះនឹងស៊ីរូនីស្រង់សួរ
Francois Sirony Gilbo. Got her, eh, and I'm with you. We, Tamaka can jet the sang with Tang Jung. Got to say that, Nihai, Tam Jet got. We connect him like that, your lay. I ring him like going to no. Ban. I think, thank you, Mr. I'm going to ask you to if you do the very best you can to just answer the questions I asked because I have just a little time and we want to finish this when we can. If you could look at the photograph that I handed you, and if we could put on the screen photograph E3-2360, can you tell us who is the person in this photograph? And do you recognize where this photograph was taken? Hay ta rup thot nang ki thot nei kalai na dai. If we could show this on the screen, yes. Khnyom som anuyat banhai nei le ekrang. Okun. Rup thot nih ki thot nang kalai dei khum khang kwat. Thì ở cốt xâm ra nơi lê kê bà đài mùi và nó kê đặc ngọt trường. Thì nó không nâng chăm nó xâm mây khơi. Cứ nơi kháng tập bốn. Xó mà phình mùi, thì nó buôn chuẩn. Cốt đặc cốt nơi chân lê bằng phót. And quick yes or no question. Was this the location where he was interrogated? Nih kui chia kalai na ki su chum lai kod men te. Tha su chum lai kod ban. Ka ban tam pit khnyom tau. Te oi kod ta se. Dak ka ai a ka ai king kui pya sabai cheng no. Oi ban da kod muoi oi ka da ram 4 ram san lak tau hai stilo muoi. Oi kod ta se. Được cho nên mình đã bàn nà ta xua qua đây không mình xua. Bởi vì cao nà xua không bằng hành trong lực sau không nà muối ở cột khơi. Nhưng ở cột ta xê bình. I want to turn now to a few questions on the issue of the date that you began reporting directly to Chaya. You said that date was the 15th of August, 1977. I want to ask you a few questions about that. First, was Son Sen still in Phnom Penh when you began reporting to Nuon Chea? Or did this transition take place at the time that Son Sen relocated to the battlefield? បងខៀវផ្លាស់ទៅសមរភូមិនិយាយឲ្យចំថ្ងៃខ្ញុំមិនចំទេប៉ុន្តែខ្ញុំចាំថាថ្ងៃ15ខែសីហាមក mất khiếu tới sự mở rộng phùng hơi. Mất trời thương mà thời cá cho mùa nâng chồng. Hãy không ai mất bóng cho tự. My next question, which is, I guess or no, unless you need to explain something. The time that you stopped reporting to Son Sen and started reporting directly to Nuon Chea, was that around the same time
ថាពេលនោះគឺវាក្នុងពេលប្រហែលគ្នានៅពេលដែលចៅសេងត្រូវបានគេចាប់ខ្លួនដែរទេ Rừng chập luôn chẳng sinh đi. Trong bốn sân sinh prap nhóm. Bởi tọc mó bốn nguồn prap nhóm tiệt. Được chứ này, việc bắt nằm bắt nằm bắt dòng cái này. Sân sinh này nóm ở nhóm cây chmua. Còn đại chẳng sinh ở đại chân xuân. Hay nà nà xuống còn prap. Rồi bắt tọc mó. Bụi nón hai khám từ thư ca. Thầy chạy xe tao lo hả? Mà khang có xuống ca bọt tế kì xuống công pháp á. Tục áo kê mà xuống không? Đôi chân này về chân khá nhanh chân. So the reason I've asked you these two questions, and I'm going to confront you with a few pieces of evidence to see if that helps refresh your memory on when it was that you began reporting to Noon Chia. First of all, the OCIJ list of S-21 prisoners under the very alias that you have described, Chen, Soon, that has taken place in November 1977. Your Honors, that is number 14164 on the OCIJ S-21 list. 164. I want to tell you there are records of the DPP radio broadcasts. Please look at them for the months of September and October. Join that sound set was still in Phnom Penh during that period, at least part of November. The third thing I want to ask you about before I put this question to you are some references in your interrogators and notebooks in Memnai's notebook. And for the record, this is E3/83/3/Khmer/ERN/00/7/2/4/5/9/2. This is a note from February 78. He writes, Yuan attacked us strong earlier in November and December 1977 and entered 30 kilometers into our territory. Similarly, in the notebook that we have described as Phong About the UN attacking in October and November, the medium attack, and then it slipped. Our army arrived in December, and a few pages later, it states 1277, in other words, December 1977, Central Troops arrived. So the reason I've asked you this, the timing of Chen Soon's confession or his arrest is November 1977, the record shows that it was in late 1977 that the Central Forces were sent to the Vietnamese front to engage in battle with the Vietnamese forces.
ភូមិ ប្រយុទ្ធ ជាមួយ ទាហាន វៀតណាម នៅ ពេល ដែល យើង ពិនិត្យ លើ ចំណុច ទាំង អស់ នេះ តើ វា អាច ដែរ ឬ ទេ ដែល ថា ថ្ងៃ 15 សីហា 77 ហ្នឹង គឺ ប្រហែល ជា ពជា ឬ ក៏ ជឺ 2-3 ខែ ឬ ក៏ អាច ចូល ទៅ ដល់ ខែ វិច្ឆិកា ដែល លោក ពេល ហ្នឹង ទេ ទើប លោក ចាប់ ផ្ដើម រៀប ការ ផ្ទាល់ ទៅ នួន ជា នោះ អរគុណខ្ញុំសូមបញ្ជាក់ថាមនុស្សសំខាន់ដែលចូលទៅសមមកមួយ ឯមួយទៀតថ្ងៃដែលបងងួនប្រាប់ខ្ញុំគឺពិតជាថ្ងៃ15សីហាមកបងប្រជិត21ព្រឹលចាប់តាំងពីពេលនោះមកខ្ញុំអត់ដែលបានឃើញមុខបងសំសេងទេប៉ុន្តែមានការតាក់ទងគ្នាតាមរកឱកាសខ្លះត្រូវរឿងសងភ័យមួយឧបមាដូចជាគាត់មើលផែនទីអាខ្នាតមួយលើ50ពាន់ទៅគាត់ឃើញអឺរៀ គាត់ឲ្យខ្ញុំបើកមើលវចនានុក្រមតើរឿងហ្នឹងស្អីបានខ្ញុំប្រាប់ដំបន់អានេះតាក់ទងគ្នាអញ្ចឹងតាមរយៈអាកាសហើយមានអាចចុចប៊ូតុងចុចបាញ់បំបែកព្រៃកង់បំបែកព្រៃកង់ទូរស័ព្ទហ្នឹងអញ្ចឹងគេតេអូហើយគេចូលទូរស័ព្ទទៀតដូច្នេះខ្ញុំមានការតាក់ទងដែរហើយខ្ញុំសូមជូនផ្ោះតាំងខាងខ្ញុំវិញ ខ្ញុំទៅសេតគាត់សុំយោបល់ពីរឿងក្មេងៗវាយអ្នកតូខ្ញុំទៅសេតទៅតាំងពីមុនគាត់ចេញទៅសមរភូមិប៉ុន្តែរហូតដល់ថ្ងៃ5ខែ10បានឃើញគាត់ឆ្លើយមកវិញខ្ញុំចេះទៅរងចាំមើលតើការិយាល័យសហជើគាត់សហប្រិយអាញាយកឯកសារនឹងមកបង្ហាញខ្ញុំទេបើយកឯកសារនឹងមកបង្ហាញវាទៅជាឯកសារដោះបន្ទុក ដល់ខ្ញុំក៏ប៉ុន្តែតាមពិតដល់ក្រោយមកបងខៀវអញ្ជើញមកប្រជុំការិយាល័យនយោបាយមជ្ឈិមបានគាត់ទៅសេះមកថ្ងៃ10ខែ10ហើយឯកសារស21ហ្នឹងមកចំនួននៅបងខៀវចាចារហូតដល់ថ្ងៃ11ខែ11 1977ឯកចំណែកមានឯកសារមួយគាត់ដែលខ្ញុំសង្កេតឃើញគឺគាត់ចានៅថ្ងៃ25 ខែ11 71ដូច្នេះវាក៏បង្ហាញថាបងខៀវអញ្ជើញមកភ្នំពេញប្រជុំអាចន្ត្រីការិយាល័យនយោបាយមជ្ឈិមប៉ាក់អង្គទៀងទាត់ហើយពីថ្ងៃនោះមកពីក្រោយថ្ងៃ15មកបានបើពីក្រោយថ្ងៃ25មកបានបងខៀវឈប់សញ្ញាលើអាឯកសារហ្នឹងដូច្នេះរឿងនោះវាតែអញ្ចឹងបងខៀវពិតជាទៅដល់សមរភូមិនឹងរឿងថ្ងៃហ្នឹងមកចៅសេងពិតជាចាប់នៅថ្ងៃ I can follow up with a few more questions. You've acknowledged that you continued having radio communications with him even after he was located at the battlefield. Did there come a time when you no longer were allowed to communicate with Son Sen? And can you explain why it was that you stopped communicating with Son Sen at some point in 1978? អរគុណ ខ្ញុំ ជា អ្នក តូច ជា កូន ចៅ តល មេ ហៅ មក បាន ខ្ញុំ ឆ្លើយ ខ្ញុំ មិន ដែល មាន នឹក នា ទៅ ហៅ មេ មុន នេះ អត់ ដូច្នេះ ពី ក្រោយ វា ថ្ងៃ ដែល គាត់ សួរ ចុះ ឡើង ចុះ ឡើង រឿង នឹង ទៅ គាត់ មិន ហៅ ធ្វើ អី គាត់ អាកូន ចៅ វា នៅ តែ ចាំ មើល មេ ទេ ដូច្នេះ អត់ មាន ណា ហៅ អត់ មាន ណា ហាម គាត់ ទេ
Let me read to you what you said in your May 1999 interview with Mr. Duch. This is 347 Khmer 00160918, English 00185050. French 00160970. This is what you said in that interview. Quote, after Professor Son Sen fought the UN for a lengthy time, nearly to the liberation, near the time the UN came in, there was someone who implicated Son Sen. I went to get Nguyen Che's opinion. An enemy had implicated Brother Q. Nguyen Che thought for a minute. He said, oh, have him write it down and bring it, and all have a look. Professor Son Sen had been implicated. After that, I saw that S21 was not a tool used to search for the truth, but a tool which they used to smash others for themselves. It was wrong. I did it. I was wrong. I violated the truth. Do you remember at what point in 1978 was it that Son Sen was implicated? And was it at that point that you stopped having any communications with Son Sen? Son Sen to do it. អរគុណរឿងនេះជារឿងពីរដាច់ដោយឡែកពីគ្នារឿងខ្ញុំជួបបងខៀវបងសំសេន រឿងខ្ញុំ ខានជួបបងសំសេនទាំងជាក់ស្ដែងទាំងតាមរលកអាកាសវាជារឿងមួយដែលបងសំសេនកំបានហៅមកឯរឿងមួយទៀតគឺរឿងដែលអ្នកទោះឆ្លើយដាក់បងសំសេនខ្ញុំទៅសុំយោបល់ពូនមុនពិតតើគួរឲ្យវាឆ្លើយទេគាត់ថាអើឲ្យមកស្លាប់យើងស្ដាប់លោ Let me just, and my time is ending, let me ask you just one or two more questions. Son Sen was implicated. We've talked about a member of the Standing Committee Board that being arrested. Leaders of almost every zone, North Zone, Khoi Tun, Northwest Zone, Ross Nim, West Zone, Chu Chet, New North Zone, Kang Chap, all these people arrested. Leaders of almost all of the military divisions, the leader division 170, Chan Chak Ri, division 290, Tal, division 310, Un, division 450, Sung, at division 920, Secretary Chin, all these people brought to S21 accused of being traitors and killed. In any of the times that you had discussions with Son Sen and Nguyen Che, did anyone ever ask how it was possible for the CPK to have waged a successful revolution and defeated the law and government? If all along half of the Central Committee, half of the leaders of the party and the military were traitors. Did that occur to anyone? Did they ever raise that issue with you? អត់មានទេអត់មានអ្នកណាលើកបញ្ហានេះយកមកនិយាយជាមួយខ្ញុំទេ
Thank you, Mr. President, for the additional time. And thank you, Mr. Witness, for answering my questions. ខ្ញុំក៏មានសំណួរមួយចំនួនដែរដើម្បីសួរទៅលោកសាក់សីហើយជាសំណួរទូទៅយើងបានស្ដាប់លោកបាននិយាយច្រើនលើកក្រានថាហើយថាមានការផ្លាស់ប្ដូរនៅក្នុងការទទួលខុសត្រូវនៅមន្ទីរសន្តិសុខស.23ពីសុនសេនទៅនួនជាហើយលោកបានកំណត់ការប្រឆាំងច្បាស់លាស់ថានៅថ្ងៃទី15ខែសីហាឆ្នាំ1977តើមានហេតុផលអ្វីឬក៏មានព្រឹត្តិការណ៍អ្វីដែលលោកបានចងចាំនៅការប្រឆេះនេះយ៉ាងច្បាស់លាស់ទាំងថ្ងៃទាំងខែទាំងឆ្នាំតើលោកអាចចងចាំហើយបញ្ជាក់លើចំណុចនេះបានដែរទី អរគុណលោកប្រធានរឿងដែលខ្ញុំចងចាំនេះច្បាស់លាស់គឺវាព្រឹត្តិការណ៍វាសំខាន់ ពេកសម្រាប់ជីវិតខ្ញុំជួបបងទី2ធ្វើការក្រុមបង្កប់បងទី2បងទី2ទម្លាក់ខ្លួនមកដឹកនាំខ្ញុំផ្ទាល់វាជាបញ្ហាមួយដូច្នេះខ្ញុំបានកត់ត្រាទុកឬក៏គិតគូរជាប់អំពីបញ្ហានេះហើយនៅសម័យដេញដោលឬក៏នៅក្នុងសម័យនេះសម័យដេញដោល គេថាដែលបងសុនសេនមកអតិសនីមការកកើតមន្ទីរសន្តិបាលក៏ថ្ងៃ 15 ខែសីហាប៉ុន្តែឆ្នាំ 1975 មែនសម្រាប់ជីវិតខ្ញុំអាពីពេលហ្នឹងវាចន់គ្នាថ្ងៃខែដូចគ្នាឆ្នាំខុសគ្នាក៏ប៉ុន្តែនៅមួយទៀតដែលខ្ញុំអត់ដែលបានរាយការណ៍ គឺថ្ងៃដែលខ្ញុំចេញពីភ្នំពេញទៅជនបទ15 សីហា 1970ដូច្នេះក្នុងជីវិតខ្ញុំវាមានរឿងចម្លែកបីហ្នឹងហើយ15 សីហាទាំងអស់នេះសូមបញ្ជាក់ជូនលោកប្រធានប៉ុណ្ណេះអរគុណហើយបាទរឿងនោះគឺយើងចង់សួរបញ្ជាក់ចំណុចប៉ុណ្ណឹងទេហើយ ពជាមួយចំនួនទៀតជាទំនួលទូទៅដែរដោយសារពេលវេលាដែលគាត់ដែលលោកបានផ្ដល់សក្តិកម្មនៅក្នុងដំណឹងសូន 02/ឆ្លាស់សូន 1កន្លងមកក៏ដូចជាការដែលលោកបានផ្ដល់សក្តិកម្មនៅប្រមាណថ្ងៃកន្លងមកនោះដែរថាលោកបាននិយាយថាកុយធួនត្រូវបានចាប់ខ្លួនហើយត្រូវបាននៅឃុំខ្លួននៅក្នុងផ្ទះតាមបញ្ជារបស់ប៉ុលពតប្រទេសចរិកកាលពីថ្ងៃទី 6/ហើយ 02/ជុច 1 EON ជាភាសាខ្មែរ 007 7503 ហើយបញ្ហាដែលសួរនេះគឺថាតើអ្នកណាជាអ្នកបញ្ជាច្បាស់លាស់ថាឲ្យចាប់ប៉ុលពតនឹងនាំទៅឃុំខ្លួននៅក្នុងផ្ទះអ្នកណាតែមិនអាចថាឲ្យ ចាប់ខ្លួនចាប់ជួលប៉ុលពតតែមិនបានលោកដឹងថាប៉ុលពតនឹងបញ្ជាឲ្យចាប់ខ្លួននៅកុយធួនហើយនាំយកទៅឃុំខ្លួននៅក្នុងផ្ទះតើលោកដឹងដោយផ្ទាល់ឬក៏លោកដឹងតាមរយៈបុគ្គលណានិយាយប្រាប់លោក អគុណលោកប្រធាន តាមពិត អ្នកដែលនិយាយគឺបងសុនសេនរឿងចាប់បងកុយធួននេះយើងខ្ញុំទាំងពីរអ្នកយល់បញ្ហានេះយូរហើយគឺខ្ញុំនឹងបងសុនសេនដល់ថ្ងៃនោះបងសុនសេនប្រាប់ដូចហ្នឹងបងប៉ុលសម្រេចហើយឲ្យចាប់កុយធួនទៅហើយកត់ណែនាំប្រយ័ត្នណាមិនឯងធ្លាប់នៅក្រោមការគ្រប់គ្រងរបស់គេយើងធ្វើឲ្យស្រួលកុំឲ្យគេវាយសតិអារម្មណ៍មិត្តបាន ដូច្នេះអ្នកដែលនាំពាក្យនឹងមកថាបងប៉ុលសម្រេចហើយគឺបងសុនសេនហើយគេនាំយកមកចាប់នៅផ្ទះខ្ញុំអាផ្ទះម៉ាត់ផ្លូវមនីវងគេនាំយកមកឲ្យខ្ញុំចាប់
hay cái này ផ្ទះដែលឃុំក្រុមខ្លួនដបងដែលអង្គុយធួននឹងមុននឹងនាំទៅយកទៅដល់មន្ទីរសន្តិសុខ21នឹងគឺឃុំខ្លួននៅផ្ទះហ្នឹងគឺនៅកន្លែងណានៅទីតាំងកន្លែងណាដែរលោកដូចអរគុណរឿងបងកុយធួនដែលគេដកសិទ្ធិបាក់ហើយដកទួលនីតិចេញពីរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មអង្គការមជ្ឈមឃុំខ្លួននៅក្នុងមន្ទីរមជ្ឈមឯនោះទេបើតាមខ្ញុំដឹងដូចជាថ្ងៃ8បើតាមខ្ញុំចាំដូចជាថ្ងៃ8ខែ4 76ដល់ក្រោយមកបានគេបញ្ជូនដោយឯកសារនឹងវាឆ្លើយមានចម្លើយអ្នកផ្សេងទៀតដាក់ទៅបានគេសម្រេចបង្កល់គាត់សម្រេចឲ្យបញ្ជូនបងកុយធួនមកឲ្យខ្ញុំដូច្នេះបើតាមខ្ញុំចាំថ្ងៃ25ខែ1 1977គេនាំបងកុយធួនមកដល់ហើយខ្ញុំក៏ចាប់ដើមសួរថ្ងៃ29បងកុយធួនចាប់ដើមឆ្លើយហើយថ្ងៃ1ខែកុម្ភៈគេចាប់ពួកឧត្តមមកទាំង10ទាំង100អញ្ចឹងការដែលខាងថ្នាក់លើសម្រាប់ថាចាប់ខ្លួនកុយធួនយកមកឃុំខ្លួននៅក្នុងផ្ទះដបងនៅមន្ទីរមជ្ឈមបកឯណោះបានន័យថាលោកអត់ដឹងរឿងក្នុងទេមែនទេលោកអត់ដឹងរឿងថាការឃុំខ្លួននៅក្នុងផ្ទះហ្នឹងពីពេលណាហើយទីកន្លែងណាពិតប្រាកដទេមែនទេអរគុណការឃុំខ្លួននៅក្នុងផ្ទះហ្នឹងគឺអត់ដឹងកន្លែងណាពិតប្រាកដទេមន្ទីរមជ្ឈមហ្នឹងនៅត្រង់ណាទេប៉ុន្តែថ្ងៃបើតាមខ្ញុំចាំដូចជាថ្ងៃ8ខែ4ហើយប៉ុន្តែមិនដឹងខ្ញុំចាំអាកាលបរិឆេទហ្នឹងពីណាមកទេមិនផ្លូវការទេមិនមែនបងឃីវបងសំសែនប្រាប់ទេខ្ញុំមិនដឹងថាចាំកាលបរិឆេទហ្នឹងពីកាលណាមកឬក៏ខ្ញុំចាំដោយសួរបងកុយធួនក៏មិនដឹងកាលបរិឆេទនេះវានៅក្នុងឋានៈនឹងកាលបរិឆេទដូចគេដកបងកុយធួនចេញពីបាក់ហើយដកសិទ្ធិពីសមាជិកមជ្ឈិមបាក់ហើយនឹងដកសិទ្ធិទូនីតិពីរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មខ្ញុំអត់ចាំកាលបរិឆេទនឹងមិនច្បាស់ថាខ្ញុំដឹងពីណាទេតើលោកដឹងហេតុផលអ្វីខ្លះដែរទេពាក់ព័ន្ធនឹងការដែលចាប់ឃុំខ្លួនឈ្មោះកុយធួនដបងហ្នឹងគឺឃុំខ្លួននៅនឹងផ្ទះហ្នឹងតើវាមានហេតុផលអ្វីបានជាមានលក្ខណៈចម្លែកបើធៀបជាមួយនឹងបុគ្គលដទៃទៀតដែលចាប់ខ្លួនគឺបញ្ជូនមកមន្ទីរសន្តិសុខស21ដែលឡៃកុយធួនគឺចាប់ឃុំខ្លួននៅផ្ទះមួយរយៈហើយក្រោយមកទើបបញ្ជូនមកមន្ទីរសន្តិសុខស21អរគុណលោកប្រធានរឿងមុនដំបងរឿងបងកុយធួនដែលរំរាយហូហែមកហើយគឺរឿងគាត់ស្រីញីនៅឧត្តរគាត់ស្រីញីចូលមកដល់ភ្នំពេញក៏គាត់ស្រីញីអាចចុងក្រោយនេះទៅខូចជាមួយប្រពន្ធគេដល់ប្តីគេឡូឡាគាត់ចាត់ចែងកំតិចប្តីគេហើយតាមតំណែងដែលបងខៀវប្រាប់ណាពេលដែលកំតិចប្តីគេហ្នឹងបងកុយធួនទៅរួមចំណែកដែរដូចចាក់ជើងមិត្តឡុងនោះទៅទៀតដោយសាររឿងកំតិចប្តីគេហើយគាត់ខូចប្រព័ន្ធគេគាត់ទៅកំតិចប្តីគេនឹងហើយបានបាក់ដកសិទ្ធយកទៅឃុំឃាំងទុកនៅក្នុងមន្ទីរមជ្ឈមបាយលោកដឹងទេថាអ្នកណាជាអ្នកសម្រេចចាប់បញ្ជូនកុយធួនពីកន្លែងទៅឃុំខ្លួននៅផ្ទះនៅមកកាន់មន្ទីរសន្តិសុខស21ដែលលោកថាបានចាប់ឃាត់ខ្លួនគាត់នៅនឹងផ្ទះរបស់លោកមកបង្គល់ឲ្យលោកនៅនឹងផ្ទះអរគុណអ្នកសម្រេចគឺការិយាល័យ807អ្នកសម្រេចហើយអ្នកបញ្ជូនមកខ្ញុំមិនចាំទេភ្លេចហើយ
บ่าอรคุณให้ปัญหานี้เพียงสัวแต่ปัญหาให้ยังสมสัวเราสมนัวประทานติดโดยปัญหาได้ลูกบ้านประเชียคลายบ้านฉลองเลิกกลางตาหายประมาณไงนี้เปียกปอนจมวยหนึ่งลูกวิตอนบันดิตดีทนหาทุกให้ยังจังดังประเชียจังอ้อยสมอ้อยลูกประเชียฉบับล้อเมื่ออัมพีจุกวิสนาระบบกอดน้องตาจังคราวกอดยังไม่ได้ได้ท่าเพียงมนุษย์แต่มวยกุดได้เตรียมบานถนัดเลื้อสำราญอ่อยดอกเล้งให้ขนมกาปลาหลัดเพียบมวยเทียดท่าตกกอดตกเถื่อเถื่อทมิงปัจจัยการได้ลูกดังตามลูกดังฉบับล้อท่าตาลูกลูกตอนระบบดิดีทนนั้นจุกวิสนาบกอดยังไม่ได้ពពោះមានបញ្ហាបន្តិចទៀតយើងនឹងសួរតែលោកបិធំបច្ចៈនេះបានច្បាស់លាស់សិនមើលអរគុណបងឌីផុននេះបងពលណែនាំឲ្យទុកឲ្យរស់ជីវិតខែតំនឹងប្រើប្រាស់នៅក្នុងស21នឹងអត់លេងទៅក្រៅទេហើយមិនប្រកល់សិទ្ធិជាបកជនឲ្យវិញដែរធម្មតាទេខ្ញុំតែងតែយកពេតដែលគេចាត់តាំងមកនឹងយកមកប្រើដូច្នេះបងនួនហ្នឹងប្រញាប់ថាឲ្យមិនឯងយកបងឌីផុនហ្នឹងទៅប្រើដល់ធ្វើថ្មីឯចំណែករឿងពិតមួយទៀតបងធុកហ្នឹងក៏នៅធ្វើការជាមួយគេឯងជាពេតធម្មតារែពេតទឹកជំងឺទីទៅដល់ថ្ងៃរត់យួននេះបងឌីផុនក៏រត់តែជាមួយនឹងគេក៏ប៉ុន្តែវាបែកគ្នាជាពីរផ្នែកមកផ្នែករបស់ខ្ញុំនេះភាកច្រើនវាទៅឆ្លងផ្លូវលេខ4មកផ្នែកទៀតមិត្តវ៉ាន់ឈ្មោះដើមញេបហូនេះនាំបែកទៅខាងត្បូងផ្លូវលេខ4សរុបមករហូតដល់ថ្ងៃ7មករាមេលាម៉ោង3ដែលយើងខ្ញុំចេញពីស21បងឌីផុននៅរស់ហើយរត់យួនជាមួយនឹងពួកយើងខ្ញុំដល់យប់នោះប្រហែលម៉ោង7ឆ្លងផ្លូវលេខ4យើងបែកគ្នាដូច្នេះជីវិតរបស់បងឌីផុនខ្ញុំលែងដឹងចំណឹងខ្ញុំតាមដានដែរតើសភាពកាលទៅយ៉ាងម៉េចអត់លេចបាទអរគុណហើយប៉ុន្តែនៅក្នុងបតិចរិកកាលពីថ្ងៃទី8ខែមិថុនាឆ្នាំ2016វេលាម៉ោង 14:25 នាទីនិង2វិនាទីលោកបានឆ្លើយថាលោកនឹងក៏រងចាំស្ត្រី2នាក់មកពីស្រុកបរាំងគឺម្ដាមចៅសេងនេះមួយហើយនិងម្ដាមឌីផុនម្ដាមឌីផុននេះគឺប៉ាន់ពូលីនត្រូវជាប្រពន្ធបងឌីផុនហើយគឺក្នុងគូបំណងគឺលោកសុំអភ័យទោសបានន័យថាសុំថ្វាយបង្គំទោសគាត់ដោយថាលោកការពារមិនជាប់មនុស្សដែលខ្ញុំគោរពនេះសូមជម្រាបប៉ុណ្ណឹងយើងចង់ដឹងថាមិញហ្នឹងគឺលោកបានបញ្ជាក់បន្ថែមហើយថាជោគវាសនាឌីផុនហ្នឹងគឺក្រោយ79គាត់បានរួចជីវិតហើយក៏7មករា79គឺរត់ជាមួយនឹងខាងបុគ្គលិកសន្តិសុខចេញទៅក្រៅប៉ុន្តែនៅក្នុងខ្លឹមសារមួយដែលលោកបាននិយាយនេះគឺសំដែងនៅការថាលោកមិនអាចការពារពួកគេបានមានរួមទាំងចៅសេងនិងឌីផុនផងយ៉ាងម៉េចដែរបានជាលោកឆ្លើយដូច្នេះលើបញ្ហានេះអរគុណលោកប្រធានចៅសេងគាត់មានគុណលើជាតិហើយក៏ដូចជាលើខ្ញុំផ្ទាល់ដោយសារគាត់បានកែប្រែកម្មវិធីសិក្សានេះទី1ទី2គាត់បានបង្កើតវិជាឋានជាតិគរុកោសលនេះឡើងដើម្បីឲ្យពួកក្មេងៗដែលជាប់បាក់ឌុបឬក៏អ្នកគ្រូជាងចាស់គេហៅគ្រូដឹករីកំភ្លេម៉ង់តែនោះមានលទ្ធភាពប្រឡងទៅជាសាស្ត្រាចារ្យបាន
นี่ได้ยิงคำกระทบบองใจเสียมีคนรู้จิตจิตคนอย่างนี้ไอ้โดยเฉพาะย่อมมีกัดตับกับกาเปียก่อนสำคัญคือดังทับบองใจเสียจิตจนจำเริญบันนี้ฉันเนี่ยสลังปะเดวัดเนี่ยโจรมปะเดวัดอปธรรมปะเดวัดแบบน้ำมุ้ยมันดังเดไอจำไหนบองดีพอนบองดีพอนมียักษ์คลุนก็ลบหยบจรณะในสับปะรังดอกกระไรมอกก็มีเรื่องกิจจประกันมาดองได้ไอ้สำคัญคือเนี่ยกรุตังโพลินเตได้ปูดก็สัตย์ใจจะเนี่ยจะมาเอินจนสลายปะในวัดโดยปรึกมันคำเย่บ้องตันมอกบ้องเนี่ยกรุตังโพลินนี่จะจนได้ก่อสร้างกำลังในขนมอากิสนิกัมพูชีโดยฉะนั้นเนี่ยต้องอ่อนนิดคำตุกโดยจีนเมียนกุนដោយឡែកបងចាំងសេងច្បាស់ហើយគាត់ស្លាប់ទៅហើយឯចំណែកបងឌីផុនខ្ញុំការពារមិនជាប់មិនឲ្យគេចាប់មកការពារមិនជាប់ទេមានចម្លើយឆ្លើយដាក់បានយីបងពលសម្រេចឲ្យចាប់ក៏ប៉ុន្តែត្រង់ក្រោយ7មករានេះដែលបែកខ្ញែកគ្នានេះខ្ញុំអត់ទាន់ទទួលព័ត៌មានណាថាបងឌីផុននៅរស់ឬស្លាប់ទេប៉ុន្តែអ្នកគ្រូប៉ូលីនឈប់ដាក់ឈ្មោះម៉ាដាំឌីផុនហើយក៏ដាក់ឈ្មោះម៉ាដាំឌីផុនប៉ូលីនដូច្នេះខ្ញុំអត់ទាន់ដឹងថាបងឌីផុនស្លាប់ឬរស់ទេរហូតមកដល់ថ្ងៃនេះគាត់អត់ដឹងថាបែកគ្នាបាទអរគុណហើយសំណួរមួយទៀតពាក់ព័ន្ធជាមួយនឹងពុទ្ធសាសនាពុទ្ធិល័យសូរាមរិទ្ធហើយលោកអាចបញ្ជាក់បានដែរទេព្រោះបានលោកបានឆ្លើយឆ្លងដងហើយអំពីតំណាក់តំណងរវាងលោកជាមួយនឹងលោកនួនជានៅក្នុងអំឡុងពេលបន្ទាប់ពីការតំណាក់តំណងការងាររវាងថ្នាក់ដឹកនាំជាមួយនឹងក្រុមជាន់ខ្ពស់ជាមួយនឹងមន្ត្រីសន្តិសុខស6គឺមានលោកជាប្រធានគឺបានផ្ទេរការគ្រប់គ្រងពីការទទួលបន្ទុកពីសុនសេនមកនួនជាឲ្យលោកបានទៅច្រើនលើកច្រើនថាសូមលោកបញ្ជាក់មើលថាតើមន្ទីរនៃពុទ្ធសាសនាពុទ្ធចល័យសូរាមរិទ្ធនឹងនៅទីតាំងនៅកន្លែងណាដែរពិតប្រាកដហើយលោកទៅជួបគាត់ហៅទៅជួបនឹងដើម្បីរៀបការឬក៏សូមទទួលបញ្ជាដែលរយៈពេលថាម្ដងប្រហែលជា10នាទីនឹងធ្វើនៅទីកន្លែងណាដែរពិតប្រាកដហើយមានអ្នកណាចូលរួមខ្លះក្រៅពីលោកហើយនឹងជាមួយនឹងនួនជាអរគុណពុទ្ធកវិទ្យាល័យព្រះសរាមរិទ្ធនេះផ្លូវបើតាមខ្ញុំចាំដូចជាផ្លូវដុកទ័រហាន់ប៉ុន្តែច្បាស់ទេសូមនិយាយមួយម៉ាត់ផ្លូវពីកើតត្រង់មកលិចនេះរອບក្បែរវាំងមុខសភាហើយនឹងមុខពុទ្ធកសំទោសសាសនាបណ្ឌិតបណ្ណាគារពុទ្ធសាសនាបណ្ឌិតនឹងពុទ្ធកវិទ្យាល័យព្រះសរាមរិទ្ធនៅយ៉ាត់ចំចរោះកណ្ដាលអាគារពីនេះកណ្ដាលសភាហើយនឹងកណ្ដាលពុទ្ធសាសនាបណ្ឌិតមុខវាំងនៅមុខវាំងមុខវាំងនេះអាគារនោះជាអាគារវែងបណ្ដោយថ្ងៃខាងក្រោមអត់មានបន្ទប់ទេមានតែចណ្ដើរមួយឡើងហើយគេកសាងទៅជាចិត្តនេះចណ្ដើរឡើងមួយកាត់ហៅខ្ញុំឲ្យឡើងទៅលើទៅជួបអ៊ីលើអានេះថ្ងៃដំបូងថ្ងៃ15ខែសីហា1977ក៏ហៅឡើងទៅលើដល់ក្រោយមកខ្ញុំអត់បានទៅលើទេខ្ញុំជួបគាត់នៅខាងក្រោមគាត់ជួបខ្ញុំហ្នឹងគាត់បែរមុខទៅទិសខាងត្បូងដាក់តុកមួយទៅបែរមុខទៅទិសខាងត្បូងហើយខ្ញុំអង្គុយទល់មុខគាត់ហ្នឹងតែពីរនាក់ទេធម្មតាទេខាងដឹកនាំមកឈឹមគេមិនដែលអត់កង់ការពារទេប៉ុន្តែនឹងកងការពារគេនៅណាខ្លះទេដើម្បីការពារគាត់មានប៉ុន្តែតែពីរនាក់គាត់ហើយនឹងខ្ញុំទេបាទអរគុណហើយតាមលោកចាំលោកបានទៅដល់ទីនោះដែលខាងនួនជាបានហៅលោកទៅធ្វើការទទួលបញ្ជាឬក៏រីកាដែលផ្ទាល់នឹងលោកបានទៅដល់កន្លែងនោះប្រមាណដងដែរទៅដល់
កន្លែងដែលជួបប្រជុំជាមួយនឹងនួនជានោះក្នុងអំឡុងពេលដែលចាប់ពីនួនជាទទួលបន្ទុកនៅការងារស21ដែលលោកបានឆ្លើយបំភ្លឺដល់អង្គសមនាការកន្លងមកនេះអរគុណលោកប្រធានបងនួនជាហៅឲ្យខ្ញុំទៅធ្វើការនៅនឹងនោះច្រើនដងណា3 4ថ្ងៃម្ដងជាប់មិនដែលខានដោយឡែកនៅបូរីកិច្ចឡាវវាមានបន្ទប់មួយតូចតូចនៅវាមានបន្ទប់តូចតូចនៅក្បែរនោះខ្ញុំតាំងនោះបាន2ឬ3ដងទេបងនួនហៅខ្ញុំទៅធ្វើការនោះឯចំណែកធ្វើការនៅពុទ្ធកវិទ្យាល័យព្រះសុរាមរិទ្ធច្រើនដងណា3 4ថ្ងៃម្ដងមិនដែលខានហើយមកហើយទៅខ្ញុំទៅហើយនឹងមិនទឿងមិនលីននេះសន្និមត់គ្នាបើធ្វើការមាត់ទន្លេគឺពុទ្ធកមហាវិទ្យាល័យពុទ្ធកវិទ្យាល័យព្រះសុរាមរិទ្ធធ្វើនៅលើទួលគឺបរិយកិលានេះគឺបានសន្និមត់គ្នាអញ្ចឹងតាមទូរស័ព្ទពួកនោះគេហៅខ្ញុំតាមទូរស័ព្ទទេប៉ុន្តែបងនួនអត់ប្រើទូរស័ព្ទសោះបាទអរគុណហើយមានសំណួរមួយចំនួនទៀតសំណួរមួយពាក់ព័ន្ធនឹងការអនុវត្តទូទៅនៅមន្ទីរសន្តិសុខស21ហ្នឹងមុននឹងឈានដល់ការចាប់ខ្លួនបុគ្គលម្នាក់តើគឺគ្រាន់តែផ្អែកទៅលើចម្លើយសារភាពរបស់បុគ្គលមុនដែលបានឆ្លើយដាក់តាមរយៈវិធីសាស្ត្រផ្សេងៗនៃការសួរចម្លើយដែលបានប្រើប្រាស់នៅក្នុងមន្ទីរសន្តិសុខ21ឬក៏ក្នុងករណីនេះករណីណាដែលមានករណីអាចប្រើប្រាស់នៅវិធីផ្សេងទៀតដូចជាមានការស៊ើបអង្កេតបន្ថែមមកជាដើមបន្ទាប់ពីការស្ដាប់ការដែលទទួលបាននៅចម្លើយឆ្លើយដាក់ពីមន្ទីរសន្តិសុខ21តើមានករណីបែបនេះដែរឬទេអរគុណតាមឯកសារដែលនៅសល់ហើយនឹងគោលការណ៍បកដែលប្រើប្រាស់បានចម្លើយពីសល21ទៅគេប្រជុំគ្នាកាលណាឃើញការគួរដូចជាឈ្មោះរងមួយហៅជួនអញ្ចឹងបង្ខៀវសរុញទៅឲ្យបងពលសម្រេចអានឲ្យសម្រេចអានឹងវាមកបែបតែមកបែបទៀតកាលណាបានឯកសារហើយគេបំបែកទៅតាមភូមិភាគឲ្យភូមិភាគរួមចំណែកជាមួយនឹងគេពិសោមមិត្តពិនិត្យមើលតាមជាក់ស្ដែងនេះជារឿងរ៉ាវដែលខ្ញុំបានរៀបការជូនថ្មីថ្មីប៉ុន្តែភូមិភាគក៏ដោយច្រើនតែខាងលើបកលរុញទៅហើយខ្មាំងឆ្លៃដាក់ប្រមាណដែលខាងលើគិតថាអាណាមានលទ្ធភាពធំជាងគេចាំដូចសុនសេនគាត់ទទួលខុសត្រូវក្នុងការចាប់ចងខាងក្នុងកងទ័ពឯកសារដែលនៅសល់នេះមានសរសេរជូនមិត្តពីនពីនិតដូច្នេះមិត្តពីននឹងកាលណាឃើញឯកសារហ្នឹងទៅច្រើនតែគោរពថ្នាក់ដឹកនាំចាប់បញ្ជូនមកទាំងអស់នេះជាកិច្ចការដែលខ្ញុំធ្លាប់ដឹងហើយនេះហើយបានជាខ្ញុំនិយាយជាមួយនឹងបងនួនបងនួនក៏ថាមិត្តអើយគេចេះធ្វើការដែរបាទអរគុណហើយមានទំនួលមួយទៀតមុននឹងសម្រាប់អង្គជំនះមានបានត្រាប់ផុសតាងមួយចំនួនពាក់ព័ន្ធនឹងកិច្ចប្រជុំមួយនៅដែលរៀបចំឡើងនៅទីក្រុងភ្នំពេញនៅក្នុងអំឡុងថ្ងៃទី20ខែឧសភាឆ្នាំ2015ដែលមានអ្នកចូលរួមមកពីគ្រប់ទិសទីតើលោកធ្លាប់បានចូលរួមឬក៏ដែលបានចូលរួមនៅក្នុងកិច្ចប្រជុំណាមួយឬក៏កិច្ចប្រជុំដែលប្រព្រឹត្តឡើងនៅថ្ងៃទី20ខែឧសភាឆ្នាំ2000តាម1975ដែរឬទេនៅពហុកីឡាដ្ឋានជាតិ
អរគុណលោកប្រធាននៅពេលនោះខ្ញុំនៅអមលាំងនៅឡើយទេរយៈកាលនោះយូរប្រហែលខ្ញុំគិតថាយូរពេកគិតសុំរៀបការឲ្យហើយនឹងហើយវាមានរឿងនឹងដូច្នេះខ្ញុំនៅអមលាំងនៅឡើយទេខ្ញុំអត់ដឹងរឿងរ៉ាវអីគេទេបាទអរគុណលោកស័ក្តិសីដែលបានឆ្លើយបញ្ជាក់ហើយឥឡូវនេះដល់ពេលសម្រាប់ហើយហើយប្រកាសសម្រាប់ចាប់ពីពេលនេះតទៅរហូតដល់ម៉ោង3សូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសម្បការមន្ត្រីរដ្ឋបាលតឡាការរំរួលផ្ដល់កន្លែងសម្រាប់នៅបន្ទប់រងចាំសម្រាប់សាក់សីដល់សាក់សីរួមនេះនៅក្នុងឡុងពេលជួបសម្រាប់នឹងអញ្ជើញគាត់មកកាន់កន្លែងផ្ដល់សកម្មកម្មក្នុងបន្ទប់សម្បការនេះវិញនៅវេលាម៉ោង3សម្រាប់ចុះ